សេតកិច្ចជាតិនៃមេត្រីហិរិក្រថាភិបាលកម្ពុជាបានលើកសំណើសុំការអនុម័តពីស្ថាបបានីតិបញ្ញត្តិលិខិតសេកដីព្រៀងច្បាប់ស្ដីពីការអនុម័តយល់ព្រមទៅលើកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយរវាងកម្ពុជានិងអេមីរ៉ាតអារ៉ាប់រួម រដ្ឋរដ្ឋាភិបាលបានដឹកសំណើសំការអនុម័តពីស្ថាប័ននីតិបញ្ញត្តិឬសិក្ដីព្រៀងច្បាប់ស្ដីពីការអនុម័តយល់ព្រមឬកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយរវាងរដ្ឋរដ្ឋាភិបាលកម្ពុជានិងរដ្ឋរដ្ឋាភិបាលអេមីរ៉ាតអារ៉ាប់រូមក្នុងសិក្ដីប្រកាសបដាមានស្ដីពីលទ្ធផលនៃសម័យប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីនាថ្ងៃទី27ខែតុលាឆ្នាំ2023បានដឹកឡើងនៅរបៀបពិរៈធំធំចំណុំ4ហើយក្នុងចំណុំនោះមានការលើកសំណើសំការយល់ព្រមពីគណៈរដ្ឋមន្ត្រី ដើម្បីសម្ការអនុម័តពីស្ថាប័ននីតិបញ្ញត្តិលឺសេចក្តីព្រៀងច្បាប់ស្ដីពីការអនុម័តយល់ព្រមលឺកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយរវាងរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលអេមីរ៉ាតអារ៉ាប់រូមសេចក្តីប្រកាសបដិមានបានបន្តថាសេចក្តីព្រៀងច្បាប់ស្ដីពីការអនុម័តយល់ព្រមលឺកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយរវាងរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលអេមីរ៉ាតអារ៉ាប់រូមត្រូវបានរៀបចំឡើងចំនួន3មេត្រាកិច្ចព្រមព្រៀងនេះត្រូវបានចុះហ នៅប្រទេសកម្ពុជាកាលពីថ្ងៃទី8ខែមិថុនាឆ្នាំ2023រវាងរដ្ឋមន្ត្រីกระทรวงពាណិជ្ជកម្មនៃប្រទេសទាំងពីរក្រោមអធិបតីភាពសម្តេចឌីជូហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានតាមសេចក្តីប្រកាសប៉ុដើមមានដដាលថាតាមរយៈកិច្ចព្រមព្រៀងនេះកម្ពុជានឹងមានលទ្ធភាពក្នុងការធ្វើពិពិតកម្មទីផ្សារសម្រាប់ការនាំចញ្ចៃទៅកាន់ប្រទេសអេមីរ៉ាតអារ៉ាប់រ៉ូមតេទៀងទីផ្សារតំបន់មជ្ឈមបូព៌ានិងអាហ្វ្រិកខាងជើងព្រមទាំងជួយជំរុញនិងតេទៀងក្រុមហ៊ុនវិនិយោគនិងភ្នៀវទេសចរ pi Emirat Arab Rum mengkan Kemboja phong Dai.